ឹងភ្នែកស្រងចង់គ្មានមូលហេតុព្រោះតែហេតុអ្វីចិត្តស្រីអូនផ្លឹងបដូរលឿនម្លេងមីមេថ្ងៃនេះប្តីក៏ទុំបងចោលប្រាំបានទេចាំងចេញទៅស្ងិនស្ងិនបានគ្មានដំណឹងនឹងដែលថាស្នេហ៍មួយនេះវាមិនអាចនឹងទៅរួចហេតុអ្វីអូនផ្ដាល់ក្តីសង្ឃឹមឲ្យបងលែសប្បាយមែនទេពេលឃើញបងត្រូវឈឺចាប់ក្នុងទ្រូងអូនែនស្ទើរស្លាប់ពេលបានពៀលបើយើងមិនគួស្គាល់គ្នាតាំងពីដំបូងមកម្លេះស្គាល់អូនបងឈឺស្គាល់អូនទាំងភ្នែកចេញស្រងមកមិនដឹងខ្លួនបើដឹងថាមានថ្ងៃនេះហេតុអ្វីឲ្យបងស្គាល់ស្ងួនហេតុអ្វីហេតុអ្វីប្រាំបានទេបើគង់នឹងដែរចេញហេតុអ្វីចូលក្នុងជីវិតបងឲ្យបងស្គាល់ក្រុមរួចជាតិសើមកពេលបានបងអូនពីបាងធ្វើចិនមុំផ្លែលំអូនចេញពីបេះដូងពួកយើងចាំបាញ់ឲ្យស្គាល់គ្នាពីដំបងបងរៀនឲ្យចេះស្រឡាញ់ចេះឈឺចាប់ខ្លួនជាប្រតែចេះស្រមទាំងភ្នែកដូចជាស្រីគ្មានអ្វីដែលត្រូវចាំគេវើវិញយើងមិនគួស្គាល់គ្នាតាំងពីដំបូងមកម្លេះអូនអូនបងឈឺស្គាល់អូនទាំងភ្នែកចេញស្រងមកមិនដឹងខ្លួនបើដឹងថាមានថ្ងៃនេះហេតុអ្វីឲ្យបងស្គាល់ស្ងួនហេតុអ្វីហេតុអ្វីប្រាំបានទេបើគុំនឹងដើរចេញហេតុអ្វីចូលក្នុងជីវិតបងឲ្យបងស្គាល់ក្រុមរួចជាតិសើមកពេលបានបងអូនពីបានធ្វើចិនមុំផ្លែកលំអូនចេញពីបេះដូងពួកយើងចាំបាញ់ឲ្យស្គាល់គ្នាពីដំបងស្គាល់អូនបងឈឺស្គាល់អូនទាំងភ្នែកចេញស្រងមកមិនដឹងខ្លួនបើដឹងថាមានថ្ងៃនេះហេតុអ្វីឲ្យបងស្គាល់ស្ងួន
ហេតុអ្វីហេតុអ្វីប្រមាណទេបើគង់នឹងដើរចេញហេតុអ្វីចូលក្នុងជីវិតបងឲ្យបងស្គាល់ក្រុមរសជាតិសើមងពេលបានបងអូនពីបងធ្វើចិនមកផ្លែលំអូនចេញពីបេះដូងពួកយើងចាំបាញ់អីស្គាល់គ្នា